ស្ដីបងប្អូនអ្នកគ្នាជួបខ្ញុំជាមួយនឹងវីដេអូថ្មីថ្ងៃនេះគឺខ្ញុំមកធ្វើការចែករំលែកបងប្អូនបាទជាមួយនឹងកម្មវិធីថ្មីមួយបាទជាកម្មវិធីដែលបងប្អូនរកលុយបាទយើងអាចរកលុយជាមួយនឹងកម្មវិធីនេះបានទៅពេលដែលយើងទំនេរអញ្ចឹងណាបាទអូខេអញ្ចឹងសម្រាប់កម្មវិធីនេះគឺយើងអាចធ្វើការមើលនៅវីដេអូបាទមើលនៅវីដេអូអញ្ចឹងទៅគឺយើងទទួលបានជីខនេះបាទជីខន ហើយសម្រាប់កម្មវិធីមួយនេះគឺយើងអាចដកលុយតាមរយៈPaypal បាទPaypal ហ្នឹងហើយយើងអាចដកចាប់ពី0.2 សេនរហូតដល់50ដុល្លារបាទហើយសម្រាប់កម្មវិធីនេះគឺបងប្អូនអាចធ្វើការចុចឈ្មោះនៅក្នុងTelegram Channel បាទដែលខ្ញុំដាក់នៅខាងក្រោមវីដេអូបាទហើយសម្រាប់កម្មវិធីមួយហ្នឹងគឺមានឈ្មោះថា Big Reward បាទ Play and Earn ហ្នឹងហើយអូខេអញ្ចឹងយើងបែកមកកម្មវិធីយើងវិញ ຈັ່ງສໍາລັບກໍາວິທີນີ້ໄດ້ຄືບ້ອງບໍອອນອາດຄລິກເມືອຄັງກ້າວບາດສໍາລັບກໍາວິທີນີ້ພາຈະອາດໄປໂຈຊິການໂທສັບບ້ານບ້ອງບໍອອນອັນນີ້ກະດັກຖ້າ mobile recharge ບາດໃຫ້ຍັງສະຄໍມາຂ້າງກ້າມຕິດກາຍນີ້ກາຍ referral ໄດ້ຍັງອາດຖືການຮອກຕາມຢ່າງການນາຍນໍມັດພະອັນຈັ່ງບໍ່ຊັ້ນຍັງນາຍນໍມັດພະຄືຍັງຕຕួលບ້ານຈານຈຽງບາດຍັງຕຕួលບ້ານ friend ម្នាក់គឺយើងទទួលបានរហូតដល់500ខ្វាញ់បាទអញ្ចឹងនេះជាលេខ referral របស់ខ្ញុំបងប្អូនអាចធ្វើការយកលេខហ្នឹងយកមកបំពេញកន្លែង referral code នេះបាទយកលេខ code ហ្នឹងបាទខ្ញុំពេញកន្លែងនេះមកបាទអូខេហ្នឹងខ្ញុំទទួលបានខ្វាញ់ហ្នឹងដែរអញ្ចឹងណាបាទអូខេអញ្ចឹងបាទខ្ញុំគិតថាកម្មវិធីនេះគឺងាយស្រួលទេបាទមិនអីពិបាកទេ ឥឡូវយើងបែកមកវិញអញ្ចឹងអានេះគឺទៅកន្លែងដែលយើងអាចធ្វើការរកបានវាមានកន្លែង iron search បាទដឹងអានត្រូវខុសទេបងប្អូនគ្នាបាទហើយមាន fiber បាទវាមាន មើលជីវីដេអូអញ្ចឹងណាបាទយើងអាចមើលក្នុងហ្នឹងមកបាទស្វែងយល់ខ្លួនឯងបងប្អូនគ្នាមានអីបាក់ទេបាទអញ្ចឹងខ្ញុំគិតថាវាងាយស្រួលដែរទេហើយការចុះឈ្មោះអី គឺយើងគ្រាន់ចុះឈ្មោះតាមជា Gmail របស់យើងដែលយើងបង្កើតឡើងដើម្បីលេងជាមួយ ប្រភពច្បាស់លាស់អញ្ចឹងណាតែសម្រាប់អេបមួយនេះខ្ញុំគិតថាវាអត់អីទេប៉ុន្តែយើងចេះការពារទៅយើងចេះការពារទៅណាបងប្អូនអ្នកគ្នាបាទអញ្ចឹងគ្មានអីទេបងប្អូនអ្នកគ្នាសម្រាប់អេបនេះគឺយើងអាចដកលុយបានព្រោះថាខ្ញុំឃើញបតទេគឺគាត់អាចដកបានហើយអញ្ចឹងយើងអាចលេងជាមួយនឹងកម្មវិធីនេះក៏យើងអាចដកបានដែរសម្រាប់យើងរកបាយហ្វ្រីហ្វ្រីអញ្ចឹងណាយើងអាចដកចាប់ពី0.2សេនរហូតដល់បាទ50ដុល្លារ អូខេអញ្ចឹងបើសិនជាយើងបកកាយហោយើងរកបានច្រើនបាទអូខេអញ្ចឹងវីដេអូនឹងខ្លីទេបាទមានតែប៉ុណ្្នឹងទេបងប្អូនអ្នកគ្នាហើយសង្ឃឹមបងប្អូនអ្នកគ្នាចុច subscribe ចុច like ម្នាក់មួយផងបាទដើម្បីទទួលបាននៅបាទវីដេអូថ្មីៗបន្តទៀតបាទសូមអរគុណច្រើន